អ្នកអរក្រោយបង្រោះវីដេអូស្នាសំរោគយុតិធ្ធោលោកអកញាដងងៀមសម្រាប់ចាត់ដារចោគុកដោយខ្លួនឯងដោយសារតែលោកអះអាងថាលោកកំពុងតែទទួលរងអាយុតិធ្ធោបងប្អូនជាទីគ្រប់របអានព ਿਆ ប៉ុនជាមួយនឹងរឿងរ៉ាវលោកអកញាដងងៀមនៅពេលថ្មីថ្មីនេះលោកសំដែងនៅការមិនពេញចិត្តយ៉ាងខ្លាំងចំពោះចៅក្រមនៅសាលាដំបងរាជជំនុំភ្នំពេញដែលហាក់បីដូចជាធ្វើការ ដោយគ្មានសុខភ័ក្រវិនិច្ឆ័យច្បាស់លាស់ជាពិសេសដោយលោកយល់ថាគឺវិនិច្ឆ័យតែមួយជ្រុងมันបានសិក្សាឲ្យស៊ីជ្រៅនិងលម្អិតអំពីដំណើរដើមរឿងពាក់ព័ន្ធជាមួយនឹងរឿងលោកគឺលោកបានអះអាងថាគឺជារឿងពាណិជ្ជកម្មរឿងការធ្វើពាណិជ្ជកម្មជាមួយនឹងជនជាតិចិនតៃវ៉ាន់ដែលធ្វើឲ្យលោកហ្នឹងហ่าរងនៅពាក្យបណ្ដឹងរបស់ជនជាតិចិនតៃវ៉ាន់ដោយចោទប្រកាន់លោកត្រង់ត្រង់ថាជាករណីឆបោក ឬក៏ចេញសាច់ស្អុយដែលមានតម្លៃខ្ទង់លៀនដុល្លារពេលប៉ុនជាមួយនឹងលោកអង្គញាដងងៀបលោកបានបញ្ជាក់ថាលោកនឹងគឺជាអ្នកទទួលរងគ្រោះប៉ាត់ប្រកាសដែលត្រូវបានគេធ្វើបាបនិងចាប់បដាមតាំងតពីពីដំបូងមកម្ល៉េះនៅពេលដែលលោកចូលទៅកាន់តលាការម្ដងគេទាលុយម្ដងចូលទៅពីរដងគេទាលុយពីរដងបីដងទាលុយបីដងគៀបស៊ីលោកតែម្ដង ដែលករណីនេះលោកជុលថាគឺជាអង្ភើមួយដែលខុសឆ្គងខ្លាំងណាស់ហើយនៅក្នុងរឿងនេះផងដែរប្រជាជនខ្មែរយើងបើយើងនិយាយទៅអ្នកណាស់អ្នកណាស់ក៏ដឹងដែរថាតលាការនៅក្នុងប្រទេសកម្ពុជានៅពេលដែលប្រជាជនគ្មានលុយបុកគ្មានលុយសោកក៏មិនបាននីតិវិធីលឿនដែរនេះគឺជារឿងដែលករណីតែតែដែលកើតឡើងជារឿយរឿយនៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2022នេះ โรคដੂੰងៀបលោកបានសម្ដែងចិត្តដែលចូលពុនទានាគៀតដោយខ្លួនឯងតែម្ដងក្រោយពីរូបលោកត្រូវបានបង្ហោះវីដេអូអំពីវានេះស្នើសុំឲ្យរកយុត្តិធម៌សម្ដេចអគ្គមហាស្នាប្រធានទីជហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងសម្ដេចកតេប្រិបបណ្ឌិតកាលពីយប់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2022នេះនៅក្នុងវីដេអូដែលលោកបានបង្ហោះស្នើសុំរកយុត្តិធម៌លោកដੂੰងៀបបានសរសេរ caption ថាខ្ញុំបាទដੂੰងៀបសូមគោរព ស្នងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជានិងសម្ដេចកិត្តិប្រធិបណ្ឌិតប៊ុនតនីហ៊ុនសែនសូមមេត្តាជួយរោគចិត្តទេធធัวដល់រូបខ្ញុំបាទដោយស្នើសុំសម្ដេចទាំងពីរមេត្តាសូមជួយអន្តរាគមទៅលើតុលាការកំពូលដើម្បីឲ្យតុលាការកំពូលចោះមកអតិកតកម្មពិនិត្យមើលសំណុំរឿងរបស់ខ្ញុំ បាននៅសាលាដំបងរាជធានីភ្នំពេញដែលខ្ញុំហ្នឹងបាននឹងបានរងនៅអំពើអាចុតិធមក្រមការចោប្រកាសរបស់សាលាដំបងរាជធានីភ្នំពេញប្រៃសទៅជាខ្មៅចោតប្រកាសខ្ញុំបានថាបានឆោបោកជនជាតិតៃវ៉ាន់យ៉ាងណាក៏ដោយក្រោយពីបង្ហោះរូបភាពនិងវីដេអូរួចមកនៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2022លោកអកញាដងងៀបលោកបានឆោនៅពីមុខคลองធឿពុនតនីកាប្រៃស ដែលចិត្តនិព្នំពេញដោយលោកនិយាយថាខ្ញុំអស់លុយហើយឥឡូវតលាការហៅខ្ញុំទៅសួរអីនំអីចាប់ខ្លួនរឿងអីឥឡូវនេះខ្ញុំដើរចូលកុកខ្លួនឯងតែម្ដងទៅលែងម្ដងទៀតគឺចេញតែការខំខ្លួនខ្ញុំចោះឲ្យលោកបានបញ្ជាក់ថាទៅដល់តរតែកាន់លុយទៅបានរួចខ្លួនបើមិនអញ្ចឹងទេគឺមិនរួចខ្លួនទេតែឥឡូវហ្នឹងខែក្រោយទៀត ឥឡូវនេះបើថាខ្ញុំនឹងខខធ្វើទៅយកខ្ញុំទៅឃុំដាក់គុកម្ដងទៀតទៅហើយនៅក្នុងនោះចំពោះការចោប្រក annt របស់តឡាកាពះពាន់ជាមួយនឹងការឆោបោកជនជាតិតៃថ្ងៃនេះគឺលោកអុកញ៉ាដងងៀបលោកបានបដិសេតចោតទាំងស្រុងដោយលើកឡើងថាលោកនឹងមិនដែលបានទៅរកស៊ីជាមួយនឹងចិនតៃវ៉ាន់ទាំងអស់នោះទេទៅផ្សំរាច់ចិត្តស្នាសុំរោគយុតិធ នឹងសម្រេចចិត្តដ่าចោលគុកដល់ខ្លួនឯងតែម្ដងទៅកុំអោយពិបាកដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទៅបាននៅពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា